អនុញ្ញាតគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមមទាំងអស់គ្នាជាទីមេត្រីទីបំផុតគូចំនួនកីឡាករង៉ែតលីទីនិងតារាចម្រៀងងាយជើមបានបញ្ចំត្រឹមទទួលសំណងរដ្ឋប្បវេណីចំនួន8000ដុល្លាររីឯតោះប្រមទាននឹងត្រូវអនុវត្តទៅតាមច្បាប់ប្រិមិត្តនៅចាំទេរឿងរ៉ាវរបស់នាយជើមដែលជាតារាចម្រៀងល្បីនៅសាន់ដេត្រូវបានកីឡាករបាល់ទាត់ម្នាក់មានឈ្មោះថាង៉ែតលីទីដែលបានវាយនាយជើមបែកក្បាលអស់5ថ្នេរពីករណីរឿងញ៉ែសង្សារខ្លួនធ្វើឲ្យមានការភ្ញាក់ផ្អើលពេញបណ្ដាញសង្គម Facebook និងព័ត៌មានជាច្រើនផងដែរយ៉ាងណាមិញយោងតាមគណនីរបស់លោកហេងឡុងបានលើកឡើងថាអបអរសាទរចំនួនកីឡាករង៉ែតលីទីនិងតារាចម្រៀងនាយជើមបានបញ្ចប់ចំនួននៅមុននេះបន្តិចថ្ងៃទី30ខែមករាឆ្នាំ2020ដោយទទួលបានសំណងរដ្ឋប្បវេណីចំនួន8000ដុល្លាររីឯទោសប្រមទ័ននិងត្រូវអនុវត្តទៅតាមច្បាប់សូមថ្លែងអំណរគុណដល់អាជ្ញាធរខេត្តប៉ៃលិនទាំងអស់ដែលបានសម្របសម្រួលផ្ដល់យុត្តិធម៌ជូនជនរងគ្រោះនាយជើមជាពិសេសលោកមេធាវីអ៊ូអុកសាដែលបានស្ម័គ្រចិត្តជួយការពារក្តីជូនជនរងគ្រោះក្រោមការដឹកនាំដ៏ត្រឹមត្រូវរបស់សម្ដេចតេជោហ៊ុនសែនខ្ញុំជឿជាក់លើយុត្តិធម៌អរគុណសន្តិភាពចាពេលនេះនាយជើមទទួលបានយុត្តិធម៌ហើយហើយរឿងនេះក៏ត្រូវបញ្ចប់ផងដែរដោយនាយជើមទទួលបានសំណងរដ្ឋប្បវេណីគឺចំនួន8000ដុល្លារហើយជនបង្កក៏ត្រូវដាក់ទោសទៅតាមច្បាប់ព្រហ្មទណ្ឌផងដែរចាហើយតទៅនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមជួយ subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា